មេឃអត់ភ្លៀងទេតែនៅក្នុង Facebook សាចទឹកខ្លាំងអាចារ្យធំនឹងនាយពាក់មីកំពុងតាក់សម្ដីគ្នាព្រោះរឿងនៃគ្រឿនប្រិយមិត្តជាទីមេត្រីអាចារ្យធំនឹងនាយពាក់មីបានកំពុងផ្លែផ្កាដាក់គ្នាលឿនលឿនដោយក្របរន្ទះព្រោះរឿងនៃគ្រឿនទទួលហើយបោះបង់ការផ្សាយលបែងអនឡាញនឹងស្រានៅព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2024នេះការផ្លែផ្កាឆ្លើយតបដោយសំណេរខ្លីៗបានកំពុងផ្ទុះឡើងដោយអន្លើរវាងតារាកំប្លែងលបីឈ្មោះនាយពាក់មីដែលត្រូវជាបងប្រុសបង្កើតរបស់នាយគ្រឿនជាមួយអាចារ្យធំដែលគេស្គាល់ថាជាអ្នកតែងតែចេញមុខវាយប្រហារជេរផ្ដាសាចំពោះអ្នកដែលប្រព្រឹត្តទង្វើអវិជ្ជមានក្នុងសង្គមកាលពីថ្ងៃទី12ម្សិលមិញបន្ទាប់ពីតារាកំប្លែងមុខស្ងួតឆ្កួតសមនាយគ្រឿនចេញវីដេអូសំទោសមហាជននិងប្រកាសបញ្ចប់កងត្រាបញ្ចប់រាល់ការផ្សព្វផ្សាយប្រម៉ូតឲ្យ website កំសាន្តអនឡាញរហូតឈានដល់ការប្រកាសជប់ផ្សាយផលិតផលស្រាបៀរទៀតផងដែលនេះជាការបង្ហាញទំនួលខុសត្រូវក្នុងនាមជាពលរដ្ឋនិងក្នុងនាមជាសិល្បករល្បីឈ្មោះមួយរូបនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីនាយគ្រឿនប្រកាសបែបនេះអាចារ្យធំដែលតែងតែចេញមុខរិះគន់ជារឿយៗបានឡាយវីដេអូនិយាយពីបញ្ហានេះបន្ថែមទៀតមានទាំងការសរសើរចំពោះទំនួលខុសត្រូវរបស់នាយគ្រឿនមានទាំងពាក្យសម្ដីសោះក៏ក្រោះខ្លះផងនោះរហូតដល់ព្រឹកថ្ងៃទី13នេះនាយពាក់មីហាក់ទ្រាំសងំស្ងៀមមិនបានខណៈឃើញអាចារ្យធំយកឈ្មោះប្អូនប្រុសបង្កើតទៅនិយាយលេឡំផ្សាយផ្សំលក់ផលិតផលរបស់ខ្លួនលោកបានថតស្គ្រីនដោយសរសេរសម្ដីខ្លីថាមិនគ្រប់គ្រងអ្នកយករឿងគេមកនិយាយហើយឆ្លៀតឱកាសលក់ផលិតផលបន្ទាប់ពីឃើញផុសនេះអាចារ្យធំបានតបវិញថាឲ្យអញទៅឡាយនៅផ្ទះនៅផ្សាយលបែងចុះ3នាទីក្រោយនាយពាក់មីតបវិញផាំងថាសម្ដីឆ្លើយមែនប្អូនប្អូនអួតថាស្រឡាញ់វប្បធម៌តែសម្ដីមិនថ្លៃថ្នូរសោះយ៉ាងណាក៏ប្អូនធ្លាប់មកផឹកស្រានៅផ្ទះបងដែរតាឬប្អូនភ្លេចអស់ហើយ21នាទីកន្លងផុតអាចារ្យធំបានបន្លយសម្ដីតបវិញថាខ្ញុំស្រឡាញ់វប្បធម៌តែអត់បានស្រឡាញ់អ្នកផ្សាយលបែងទេពេលបងឈប់ផ្សាយលបែងប្អូនគោរពបងតម្កល់បងជាបុគ្គលសាធារណៈដែលមានឆន្ទៈចំពោះសង្គមជាតិស៊ូស្គមក្នុងកិត្តិយសកំរោះដោះពោះព្រោះផ្សាយលបែងបំពេញសង្គមជាតិដោយការលើកឡើងរបស់បុគ្គលលបីទាំងពីររូបមានការគាំទ្រពី fan រៀងខ្លួនទៅតាមអំណាចនៃសាធារណមតិក្នុងសង្គមយ៉ាងណាក៏ដោយយើងសង្ឃឹមថាសំណេរឆ្លើយឆ្លងរបស់បុគ្គលលបីទាំងពីររូបនេះនឹងមិនខ្លាយជាប្រធានបទបំពេញសង្គមឡើយ